ម្សិលមិញជូនប៉ាក្មេកទៅពេទ្យនៅបូកដូហើយក៏ឆ្លៀតចូលផ្សារអាស៊ីដើម្បីទិញរបស់របរសម្រាប់ទុកមកញ៉ាំនៅផ្ទះខ្លះអញ្ចឹងណាបងប្អូនដោយសារម្ហូបអាស៊ីខ្លះគឺនៅផ្សារបារាំងអត់មានទេតើយើងទៅហាងអាស៊ីឬក៏ផ្សារអាស៊ីអញ្ចឹងទៅហើយក៏ឃើញគេមានលក់ស្អំល្អបងប្អូនក៏ទិញម្ដងមកចង់យកមកចៀនមួយពងមាន់ដើម្បីឲ្យប៉ាក្មេកនិងប្តីគាត់ភ្លក់អញ្ចឹងទៅជំរាបសួរអេសួស្តីពុកម៉ែមីមីងបងប្អូនទាំងអស់គ្នាពីប្រទេសបារាំងទៅទៀតហើយឥឡូវហ្នឹងកំពុងតែអង្គុយបេះស្អំដើម្បីយកទៅចៀនមួយពងមាន់ហើយស្អំយើងបូតបែបហ្នឹងបងប្អូនគឺកាន់តែបង្កើនរសជាតិកាន់តែឆ្ងាញ់ទៀតបងប្អូនបើបងប្អូនមិនជឿគឺសាកមើលទៅដឹងហើយបងប្អូនពេលខ្ចីខ្ចីយើងបេះបែបហ្នឹងទៅប៉ុន្តែបើបូតដូចនេះខ្ញុំប្រយ័ត្នផងបងប្អូនប្រយ័ត្នមានបន្លាមុតណាបងប្អូនដោយសារតែស្អំគឺមានបន្លាបងប្អូនហើយបេះបដារៀបរាប់បដាបងប្អូនដោយសារតែប្តីឲ្យប៉ាក្មេកគាត់អង្គុយនឹងគាត់សួរថាប្តីនេះខ្ញុំគាត់ថាពេលគាត់នៅស្រុកខ្មែរមិនក៏ដែរឲ្យគាត់ភ្លក់ស្អំមួយពងមាន់ឬក៏ពងទាជៀនអញ្ចឹងណាមិនក៏អាហារខ្លះគាត់ត្រូវបានមកភ្លក់នៅប្រទេសបារាំងអញ្ចឹងដោយសារនៅស្រុកខ្មែរមិនហ៊ានឲ្យប្តីភ្លក់អីទេបងប្អូនអើយខ្លាចធ្វើទៅកាពះខ្លាចអីអញ្ចឹងទៅពិបាករកពេទ្យពិបាករកអីហាណូយពេលឈឺក៏បាក់ឲ្យលេបថ្នាំដែរបងប្អូនពេលគាត់ទៅស្រុកខ្មែរគាត់អត់ចង់លេបថ្នាំនៅស្រុកខ្មែរយើងទេអញ្ចឹងទៅបើមកធ្វើម្ហូបនៅស្រុកបារាំងឈឺមិនជាស្រួលរកពេទ្យនៅស្រុកបារាំងបងប្អូនអញ្ចឹងបានឲ្យតែឃើញមានលក់ម្ហូបអីប្លែកប្លែកគឺទិញយកមកឲ្យភ្លក់ឲ្យបងប្អូនយកមកធ្វើឲ្យភ្លក់ហើយម្ហូបខ្លះក៏ចេះញ៉ាំទៅម្ហូបខ្លះក៏អត់ចេះញ៉ាំទៅបើបានពងទាពងមាន់ជៀនស្អប់បងប្អូនចេះញ៉ាំមកហើយថាឲ្យនេះខ្ញុំថាចេះមិនក៏ទិញមកតាមកកញ្ចប់អញ្ចឹងមិនទិញពី3កញ្ចប់មកទុកញ៉ាំពេលក្រោយទៀតអញ្ចឹងណាដោយសារយើងមិនងាយបានទៅដល់ទីក្រុងបុកដូទេហើយណាមួយក៏មិនសូវឃើញមានលក់ដែរបងប្អូនយើងទៅ2ដង3ដងឃើញមានលក់តែម្ដងហ្នឹងទេមិនមានលក់គ្រប់ពេលរហូតអីអញ្ចឹងណាហើយម្ដងហ្នឹងក៏ទៅចំពេលវានៅរៀងស្រស់ល្អទៀតក៏ទិញយកមកទៅបើទៅឃើញអលួយក៏នាងខ្ញុំអត់ទិញយកមកដែរបងប្អូនអើយដោយសារវាមកបន្តិចហើយតម្លៃវាថ្លៃហើយយកអាលួយមកក៏ធ្វើអីមិនកាត់ក៏ទិញមកទៅហើយឥឡូវហ្នឹងគឺយើងមកចៀនវិញម្ដងបងប្អូនចៀនគឺតាមមកប្រទេសទេបងប្អូនដាក់មកប៉ុណ្ណឹងមកប្រទេសហ្នឹងតែម្ដងបងប្អូនខ្ជិលធ្វើច្រើនដងដោយសារអ្នកផ្ទះនេះមានខ្ញុំគឺចូលចិត្តរៀងក្រាស់ក្រាស់ដែរអញ្ចឹងទៅណាបងប្អូនបើនៅស្រុកយើងយើងជិនពី3ប្រទេសអញ្ចឹងទៅបើនៅស្រុកនេះអត់ទេជិនតែមួយប្រទេសអញ្ចឹងរួចហើយបងប្អូនហើយញ៉ាំតែម្ដងគឺងាយស្រួលមែនទែនឥឡូវជៀនស្អំរបស់យើងឆ្អិនហើយបងប្អូនតោះមកញ៉ាំជាមួយនឹងខ្ញុំទាំងអស់គ្នាអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការស្រឡាញ់និងចូលចិត្ត។